សួស្តីប្រិមិត្តជាទីមេត្រីខណៈពេលនេះNC ឆ្នាំបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានគួរយកដឹងដោយព័ត៌មានមួយនេះលើកជាសំណួរសួរថាបើអ្នកបែកបាក់គ្នាតើអ្នកត្រូវការពេលវេលាប៉ុន្មានដើម្បីបំភ្លេចគេដោយតើអ្នកបានលឺវារបស់ពាន់រាប់ម៉ឺនដងមកហើយថាពេលវេលាអាចព្យាបាលរបួសបេះដូងបានទាំងអស់ ប៉ុន្តែនៅពេលដែលអ្នកស្ថិតនៅក្នុងស្ថានភាពបែបនោះនៅក្នុងពេលបច្ចុប្បន្នដោយឆ្លងកាត់ការបែកបាក់ដ៏អាក្រក់ដែលត្រូវការពេលវេលាមួយរយៈដើម្បីព្យាបាលបេះដូងមួយនេះហើយអ្នកក៏ប្រហែលជាចង់ដឹងថាតើវានឹងចំណាយពេលប៉ុន្មានដើម្បីចាប់ផ្ដើមជីវិតរបស់អ្នកបន្តិចម្ដងបន្តិចម្ដងមកវិញអ្នកប្រហែលជាបាត់បង់និងមិនឃ្លានអ្វីទាំងអស់អ្នកអាចនឹងមានបញ្ហានៅក្នុងការគេងឬអ្នកប្រហែលជាកំពុង គេងច្រើនពេកហើយនៅពេលដែលអ្នកឆ្លងកាត់ដំណើរការសោកសៅក្រោយការបែកបាក់អ្នកនឹងឆ្លងកាត់អារម្មណ៍មួយចំនួននិងអារម្មណ៍ប្លែកៗជាច្រើនទៀតអ្នកឆ្ងល់ថាពេលណាអ្នកនឹងមានអារម្មណ៍ថាបានជាសះស្បើយពិតប្រាកដហើយត្រឡប់មករកសភាពធម្មតារបស់អ្នកម្ដងទៀតតាមពិតអ្នកវិទ្យាសាស្ត្រ បានសិក្សាស្រាវជ្រាវអំពីសំណួរនេះយ៉ាងស៊ីជម្រៅទៅហើយនៅលើចម្លើយគឺវាអាស្រ័យនៅក្នុងការសិក្សាកាលពីឆ្នាំ 2007 លើនិស្សិតបរិញ្ញាបត្រ 155នាក់ដែលបានឆ្លងកាត់ការឈឺចាប់បែកបាក់ស្នេហាកន្លងមកអ្នកស្រាវជ្រាវដែលមានឈ្មោះថា Gary និង Mr. Chonel នៃសាកលវិទ្យាល័យមួយបានរកឃើញថាអ្នកចូលរួម 71% ចំណាយពេល 11 សប្តាហ៍ប្រមាណតិចជាង 3 ខែនៅក្នុងការធ្វើចិត្តពីសង្សារចាស់របស់ពួកគេនេះចំពោះមនុស្សណាដែលស្មោះស្នេហ៍តែប៉ុណ្ណោះសម្រាប់ដែលមនុស្សមិនស្មោះស្នេហ៍មួយប្រព្រឹត្តភ្នែកគេក៏អាចបំភ្លេចបានហើយការបែកបាក់ស្នេហ៍និងការលែងលះ គឺជារឿងពីរផ្សេងគ្នាសភាពខុសគ្នាគឺថាការលែងលះមិនត្រឹមតែជាការបែកបាក់គ្នាប៉ុណ្ណោះនោះទេវាក៏ជាបញ្ហាភ្ជាប់ជាមួយទៅនឹងស្នាមរបួសផ្ទាល់ខ្លួនផងដែរ ហើយជារឿយៗត្រូវចំណាយពេលរាប់ឆ្នាំដើម្បីដោះស្រាយនៅពេលដាក់ឈ្មោះពេលវេលាជាក់លាក់ណាមួយវាអាចនឹងខ្លីឬវែងសម្រាប់អ្នកខ្លះដោយមនុស្សគ្រប់គ្នាព្យាបាលខុសគ្នាហើយខណៈពេលដែលអ្នកជាអ្នកសុំបែកមុនប្រកាសណាស់ អ្នកនឹងមានអារម្មណ៍ប្រសើរលឿនជាងអ្នកដែលត្រូវបានគេទាត់ចោលព្រោះវាមិនមែនជារឿងធម្មតានោះទេអ្នកត្រូវការពេលវេលាច្រើននៅក្នុងការរៀបចំដំណើរផ្លូវជីវិតការសម្រេចចិត្តសម្រាប់ការបែកបាក់តាមពិតទៅមនុស្សម្នាក់មិនមែនមានអ្វីសំខាន់តែមួយនោះទេឬល្អមួយមុខនោះទេពេលដែលអ្នកជួប អ្នកថ្មីអ្នកប្រកាសជាគិតថាតាមពិតអ្នកចាស់មិនមានអ្វីល្អជាងអ្នកថ្មីនោះឡើយព្រោះតែមិនមានអ្វីល្អគឺថាបើសិនជាគេមានអ្វីល្អម្លេះគេមិនបែកពីយើងនោះឡើយ បាទគេជាមនុស្សល្អមិនមែនគេសាវ៉ះនោះឡើយប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្ដែលបានស្ដាប់និងបានតាមដានជាមួយ NC Channel ព័ត៌មានផ្សេងៗថ្មីៗទៀតនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីខណៈពេលនេះអរគុណសូមជម្រាបលា